Sure. Okay, please. Thank you. Can you please me? Okay, okay. លោកអ្នកនាងជាទីមេត្រីកាលពីម្សិលមិញនេះក្រុមវិនិយោគិនមកពីប្រទេសឥណ្ឌាឌូបៃនិងសិង្ហបុរីមានចំណាប់អារម្មណ៍យ៉ាងខ្លាំងទៅលើទីផ្សារកម្ពុជាជាពិសេសវិស័យសុខាភិបាលទេសចរបដិសណ្ឋារកិច្ចជាមួយម្ហូបអាហារបែប Halal ក្រុមវិនិយោគិនមានចំនួន6រូបនៅក្នុងនោះគឺលោកបណ្ឌិតZira Jurin, that is chairman of Zira Exim. Bandit Mohammed Jinnah, chairman of United Holding INC Singapore. Mr. Araf Ali, Lok C, International Business Development Singapore. Lok Ali, chairman Sukubuha Restaurant India. Di pramuay ki Lok Tarun Kuma. Nuknong kek chumnup nuk Lok Jinnah.ក៏បានលើកឡើងនឹងយកបរិខាពេទ្យដូចជាម៉ាស៊ីនទំនើបដែលមានតម្លៃជាង1លានដុល្លារជូនដល់រាជរដ្ឋាភិបាលកម្ពុជានេះបើយោងទៅតាមលោកជីណាបានប្រាប់អង្គភាពសារព័ត៌មានលោកការដ្ឋាសូមធ្វើសេចក្តីរាយការណ៍ដូចតទៅក្រុមវិនិយោគិនមកពីប្រទេសឥណ្ឌាឌូបៃនិងសិង្ហបុរីមានចំណាប់អារម្មណ៍យ៉ាងខ្លាំងលើទីផ្សារកម្ពុជាជាពិសេសវិស័យសុខាភិបាលទេសចរបដិសណ្ឋារកិច្ចជាមួយនឹងម្ហូបអាហារជំនួបពីស្ថាប័នពិភាក្សាការងារវិនិយោគនៅប្រទេសកម្ពុជានៅថ្ងៃទី8ខែសីហាឆ្នាំ2024ដោយមានការទទួលយ៉ាងកក់ក្តៅពីអៃដាមងួនមេតិចអគ្គនាយកសភាពាណិជ្ជកម្មកម្ពុជាបានសម្ដែងនៅក្តីរំភើបបើក្រុមវិនិយោគិនជាមួយការចាប់ទាំងនេះក្នុងការពិភាក្សានេះអៃដាមងួនមេតិចអគ្គនាយកសភាពាណិជ្ជកម្មទទួលស្វាគមន៍យ៉ាងកក់ក្តៅចំពោះដំណើរទស្សនកិច្ចរបស់គណៈប្រតិភូក្រុមហ៊ុន United Holding In ដែលកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាក្នុងរយៈពេលប៉ុន្មានថ្ងៃនេះអៃដាមងួនមេតិចបានជម្រាបជូននៅអំពីកាលានុវត្តភាពធុរកិច្ចវិស័យសក្តានុពលនៅកម្ពុជាការអភិវឌ្ឍសេដ្ឋកិច្ចទេសចរនឹងគោលនយោបាយគ្រប់គ្រងវិនិយោគរបស់រាជរដ្ឋាភិបាលកម្ពុជារីឯលោកមូហាមេតជីណាស្នើសុំការគ្រប់គ្រងនឹងកិច្ចសហប្រតិបត្តិការពីសភាពាណិជ្ជកម្មកម្ពុជាក្នុងការរៀបចំព្រឹត្តិការណ៍ទាក់ទាញវិនិយោគិនពីតំបន់មជ្ឈមបូព៌ានិងតំបន់ផ្សេងទៀតនៅទូទាំងពិភពលោកជាពិសេសបណ្ដាលប្រទេសមូស្លីមចំនួន57ប្រទេសរួមមានអារ៉ាប៊ីសាអូឌីតនិងអេមីរ៉ាអារ៉ាប់រួមជាដើមព្រឹត្តិការណ៍ជំរុញធុរកិច្ចក្រុងនឹងរៀបចំឡើងនៅរាជធានីភ្នំពេញនៅចុងឆ្នាំ2025ខាងមុខនេះកិច្ចពិភាក្សានេះដែរអៃដាមងួនមេតិចអគ្គនាយកសភាពាណិជ្ជកម្មកម្ពុជាបានគាំទ្រគំនិតរួចផ្ដើមនឹងការរៀបចំព្រឹត្តិការណ៍ជំរុញធុរកិច្ចដែលបានលើកឡើងដោយគណៈប្រតិភូធុរកិច្ចនៅពេលនេះហើយសភាពាណិជ្ជកម្មកម្ពុជានឹងសិក្សានិងពិភាក្សាលម្អិតអំពីការរៀបចំព្រឹត្តិការណ៍រួមគ្នានេះបន្តមកនៅថ្ងៃដដែលនេះដែរក្រុមវិនិយោគិនមកពីប្រទេសឥណ្ឌាឌូបៃនិងសិង្ហបុរីដោយមានការអនុញ្ញាតចូលជួបសម្ដែងការគួរសមពីអៃដាមគុជបញ្ញាសារដ្ឋលេខាធិការដែលជាតំណាងដ៏ខ្ពង់ខ្ពស់អៃដាមសុកសូកេនរដ្ឋមន្ត្រីក្រសួងទេសចរនៅឯទីស្តីការក្រសួងនៅក្នុងពិធីសំណេះសំណាលនេះដែរគណៈប្រតិភូធុរកិច្ចមកពីប្រទេសឥណ្ឌាឌូបៃនិងសិង្ហបុរីពួកគាត់ទៅនឹងមកដល់ប្រទេសកម្ពុជាកាលពីថ្ងៃទី5ខែសីហាឆ្នាំ2024ពិតមានចំណាប់អារម្មណ៍យ៉ាងខ្លាំងលើទីផ្សារកម្ពុជាជាពិសេសវិស័យសុខាភិបាលទេសចរបដិសណ្ឋារកិច្ចជាមួយនឹងម្ហូបអាហារ Halal ជាងនេះទៅទៀតគណៈប្រតិភូធុរកិច្ចមកពីប្រទេសឥណ្ឌាឌូបៃនិងសិង្ហបុរីនឹងមាននាវាទេសចរខ្នាតធំៗដែលនឹងផ្ដើមដោយការងារស្របច្បាប់នៅប្រទេសកម្ពុជាចាប់ផ្ដើមសាងសង់ស្ថានីយ៍ឬផែនាវាទេសចរធំជាមួយការចេញដំណើរពីប្រទេសកម្ពុជាឆ្ពោះទៅប្រទេសថៃឡង់ពីកម្ពុជាទៅវៀតណាមពីកម្ពុជាទៅប្រទេសចិនដែលអាចធ្វើឲ្យប្រទេសកម្ពុជាទទួលបាននៅភ្ញៀវទេសចរយ៉ាងច្រើននាពេលអនាគតឆាប់ៗនេះការជំរុញទេសចរតាមនាវាខ្នាតធំពីកម្ពុជាទៅចិនវៀតណាមនិងថៃដែលជាវិស័យសក្តានុពលមួយកំពុងទទួលបានចំណាប់អារម្មណ៍ខ្លាំងក្រៅពីនេះលោកមូហាមេតកំពុងសម្របសម្រួលជាមួយក្រុមហ៊ុនដើម្បីផ្ដល់ជំនួយបរិខាពេ
នមកកម្ពុជារួមមានបរិខាព្យាបាលជំងឺមហារីកនិងសន្លាក់ឆ្អឹងជាដើមដែលមានតម្លៃជាង1លានដុល្លារផងដែរនាពេលឆាប់ៗនេះជាមួយគ្នានោះអៃដមគុជបញ្ញាសារដ្ឋលេខាធិការដែលជាតំណាងដ៏ខ្ពង់ខ្ពស់អៃដមសុកសូកេនរដ្ឋមន្ត្រីក្រសួងទេសចរគណៈប្រតិភូក៏បានបន្តទៅជួបអៃដមគុជបញ្ញាសារដ្ឋលេខាធិការដែលជាតំណាងដ៏ខ្ពង់ខ្ពស់អៃដមសុកសូកេនរដ្ឋមន្ត្រីក្រសួងទេសចរសូមកោតសរសើរណាស់ដែលទទួលការចាប់អារម្មណ៍ប្រទេសកម្ពុជាហើយក៏សូមថ្លែងនូវអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះពេលវេលាប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ